តោះនេះរាជនីកមុំបងប្អូនណារាជនីកមុំចាហើយខ្ញុំចែកជួបបងប្អូនសិននេះនេះមានស្វាមីហើយកូន3នេះមានកូនតមានប្តីកូន2នេះនៅកមុំនេះនៅកមុំនេះកូន2នេះនៅកមុំតែរាជនីនៅម៉ាក់ខ្ញុំមួយទៀតហើយម៉ាក់របស់សីហាហើយគាត់មកថតមួយគ្នាទៀតព្រោះអីរាជនីកមុំនេះប្រើបានទាំងអ្នកនៅកមុំប្រើបានទាំងអ្នកមានស្វាមីប្រើបានទាំងម៉ាក់អ៊ំដែលចាស់ជរាដែលអស់រដូវហើយស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងហ្នឹងគឺពូកែណាស់រាជនីកមុំហ្នឹងចាសម្រាប់កមុំកមុំញ៉ាំទៅល្អថងណាគឺជួយឲ្យដើមទ្រូងតឹងណែនជួយរដូវមកទៀងជួយបំបត្តិធ្លាក់សជួយឲ្យសាច់ស្អាតក្មេងជើងវ័យចាំមិនងាយចាស់សាច់ចាំជំនួយស្បែកមុខបំបត្តិបញ្ហាជាំឈាមហើយនឹងមុនអកមុនចាហើយសម្រាប់ស្ត្រីដែលកំពុងមានស្វាមីហ្នឹងគឺជួយឲ្យវល់ទៅរកភាពកមុំម្ដងទៀតណាជួយឲ្យវល់ទៅរកភាពកមុំម្ដងទៀតជាពិសេសធ្លាក់សពូកែណាស់ការពារកុំឲ្យមហារីកមាត់ស្បូនចាគឺល្អមែនតែនចាអញ្ចឹងតោះជាជាបាទមកមួយទៀតបាទ1 2 3ជាលេខ1លេខ2ចាបាទចាអូចៅម្បាបងប្អូនឲ្យយប់ឡើងនឹងរត់មករកឲ្យម្នាក់មកកញ្ចប់ម្នាក់មកកញ្ចប់ហើយចេះណាបើខ្លួនឯងមិនអត់មានផឹកទេណាមកយករបស់ខ្ញុំចេះណាចេះណាប្រសិទ្ធភាពអូយចាចេះណាឆែកសឡងបងអូនចារសជាតិឆ្ងាញ់បងអូនណាចាជាទឹកឆុងចាជាទឹកឆុងញ៉ាំចាអញ្ចឹងកុំភ្លេចណារាជនីកមុំវល់ទៅរកភាពកមុំម្ដងទៀតជួយដើមទ្រូងតឹងណែនចាជួយបំបត្តិបញ្ហាធ្លាក់សឈឺឆ្អឹងស្ពតឆ្អឹងឈឺចង្កេះចាការពារកុំឲ្យមានមហារីកមាត់ស្បូនចាជួយឲ្យដូវមកទៀងទាត់វិញជួយឲ្យសាច់ស្អាតបំបត្តិបញ្ហាជាំឈាមនិងមុតអកម៉ូនចាពូកែលេខ1គឺរាជនីកមុំត្រៀមអូនណាត្រៀមឆាតចូលភេគឺដឹងហើយត្រៀមឆាតចូលភេចាបើអាចចូលឆាតលេខទុកឲ្យហើយទៅកក់ទុកឲ្យហើយទៅតំព្រោះអីចេះបើបងចូលឆាតលេខយកណាគឺមានប្រម៉ូសិនពិសេសខ្លាំងមែនតើសម្រាប់រាជនីកមុំណាចារាជនីកមុំបើថារឿងមិនចោះតម្លៃគឺដឹងឲ្យត្រៀមហើយដឹងឲ្យត្រៀមមិនចោះតម្លៃជូនបងប្អូនស្ត្រីឲ្យហើយចាបើក្បាលហ្នឹងគឺដឹងឲ្យត្រៀមបញ្ចុះតម្លៃជូនមិត្តនារីឲ្យហើយចាអញ្ចឹងបងប្អូនត្រៀមមកហើយណាចាត្រៀមមកហើយរាជនីកមុំចាបងប្អូនបរោះត្រៀមតិចទៀតចេញរាជបុត្របរោះសម្រាប់បរោះទាំងហានទៀតចាមានទាំងអស់តែម្ដងចាត្រៀមអរគុណច្រើនតាជំរាបលាបាយ